ព័ត៌មានថ្ងៃនេះខ្ញុំជូនបងប្អូនយើងមានរឿងពីរដែលមិនល្អសម្រាប់មាសទេទីមួយគឺសង្គ្រាមនៅអារ៉ុនដែលនឹងធ្វើឲ្យតម្លៃណាតម្លៃទូទៅទាំងអស់នៃការរស់នៅមានការកើនឡើងថ្លៃតែធ្វើឲ្យតេបណ្ណាការឡើងថ្លៃរុញសហរដ្ឋអាមេរិករុញធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងរក្សាអត្រាការប្រាក់ដែលធ្វើឲ្យតម្លៃមាសថិតធ្លាក់ទៅទៀតឬក៏មានការដំណើរអត្រាការប្រាក់តាមរបាយការណ៍របស់ធនាគារកណ្ដាលដែលនឹងរក្សាអត្រាការប្រាក់រហូតដល់ឆ្នាំ2027ពាក់កណ្ដាលឆ្នាំ2027អញ្ចឹងយើងអាចឃើញថាបើសិនជាមានការកើនឡើងក៏នឹងរំភើបដែរជាពេលវេលាដែលយើងត្រូវតែទិញមាសទុកឬក៏សន្សំមាសដែរជាពេលវេលាយ៉ាប់យើងសម្រាប់អ្នកដែលគាត់ទិញមាសនៅក្នុងតម្លៃថ្លៃកាលពីមុនមកជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី9ខែ7ឆ្នាំ2026ខានជួបគ្នាប្រហែលជា5ថ្ងៃ4ទៅ5ថ្ងៃមានរឿងអីខ្លះកែប្រែទៅហើយតើទៅជាមួយតម្លៃមាសហើយមានរឿងបែបណាខ្លះយើងមានរឿងពីរគឺកិច្ចប្រជុំរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកនិងការប្រកាសអំពីការបញ្ចប់នៃការចរចាអំពីសង្គ្រាមទាំងឡាយជាមួយអារ៉ុនតាមរយៈលោក Donald Trump បើយើងកលេចមើលទៅតម្លៃមាសយើងឃើញថាមានធ្លាក់មក$494នៅក្នុងមួយជីឬក៏$4072នៅក្នុងមួយអោនដែលតម្លៃវាមុននេះបន្ទាប់ពីរបាយការណ៍ឬក៏ទីផ្សារការងារបានបង្ហាញអំពីកំសោយនៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកវាឡើងរហូតដល់$4200នៅក្នុងមួយអោនប៉ុន្តែឥឡូវធ្លាក់ចុះតែមានការប្រែប្រួលបែបណាហើយក្នុងរយៈពេលប្រហែលថ្ងៃហ្នឹងមានទិន្នន័យអ្វីខ្លះហើយស្ថានភាពមាសនៅថ្ងៃអនាគតទៅបែបណាយើងនឹងពិភាក្សានៅក្នុងថ្ងៃនេះមុនទៅដល់រឿងទាំងអស់នេះយើងស្ដាប់រឿងរបស់លោក Donald Trump តិច To me, I think it's over. I don't want to deal with them anymore. They're scum. You know what scum is? They're scum. They're sick people. They're led by sick people. And they're vicious, violent people. And if they had a nuclear weapon, they'd use it. As far as I'm concerned, it's over. I'll speak to our negotiators. They want to negotiate. They're good people. Steve Woodcock, Jared Kushner. But they have to come back to me. As far as I'm concerned, it's just a waste of time dealing with them. They're liars. We make a deal. Everyone's agreed. No nuclear weapon. We make a deal. They go outside, talk to the press. They say, we never even talked about it. There's something wrong with them. They're cuckoo. As far as I'm concerned, it's over. រឿងពីរសិតតែមិនល្អសម្រាប់តម្លៃមាសទាំងអស់នេះគឺជាសម្ដីរបស់លោក Donald Trump ដែលយើងអាចតបស្នងបានដែលយើងអាចមើលឃើញបានថាកិច្ចប្រជុំឬក៏កិច្ចស្វែងរកសន្តិភាពបត់ជបញ្ញជាមួយនឹងប្រទេសអារ៉ុនត្រូវបានបញ្ចប់ហើយសហរដ្ឋអាមេរិកលោក Donald Trump ហៅការចរចាទៅលើបទសន្តិភាពជាមួយនឹងអារ៉ុនជាសម្រាមដែលដឹកនាំដោយមនុស្សឈឺមកខ្លួនឯងស្ដាប់ខ្លួនឯងបានទៅនៅក្នុងចំណុចមួយដែលយើងឃើញខ្លាំងគឺតេតិនជាមួយនឹងការសង្កត់អំពីកិច្ចព្រមព្រៀងទៅលើនុយក្លេអ៊ែរដែលលោក Donald Trump បាននិយាយថានៅក្នុងកិច្ចប្រជុំការនិយាយគ្នាគឺមានការនិយាយអំពីការបញ្ចប់ការផលិតសកម្មភាពនុយក្លេអ៊ែរនិងកិច្ចព្រមព្រៀងមួយចំនួនតែនៅពេលដែលភាគីអារ៉ុនគាត់ចេញទៅគាត់និយាយថាវាអត់មានការចរចាទេជាស្ថានភាពមួយនេះបានធ្វើឲ្យតម្លៃប្រេងបានកើនឡើងរហូតដល់$74.93នៅក្នុងមួយបារ៉ែលសម្រាប់ ប្រេង WTI កើនឡើង 6.45% ហើយសម្រាប់ប្រេង Brent នោះគឺកើនឡើងដល់ទៅ$78.73 សេនកើនឡើង 6.13% អានោះគឺជារឿងរ៉ាវនៃតម្លៃប្រេងតែទៅជាមួយនឹងបានបំណុលស្ដាប់ឥឡូវនេះគឺទិន្នន័យសំខាន់ណាស់ហ្មងតែទៅជាមួយនឹងបានបំណុលរយៈពេល10ឆ្នាំទិន្នផលណាពីព្រោះនៅពេលដែលសេដ្ឋកិច្ចលំបាកគេមិនសូវចង់រកស៊ីដូចឥឡូវ IMF ព្យាករណ៍ថាសេដ្ឋកិច្ចខ្មែរធ្លាក់មក 3% បើរកស៊ីប្រហែលជាខាតបង់ច្រើនតែបើសិនមានធនាគារណាឲ្យអត្រាការប្រាក់ 4% 5% ហើយជាមួយនឹងអតិផរណារបស់យើងទៀបដែរឬក៏ឡើងសំល្មមអ្នកខ្លះមួយចំនួនគេខ្ជិលរកស៊ីគេយកលុយទៅផ្ញើសារអាមេរិកដូចគ្នាដែរចឹងគេយកលុយផ្ញើគេមើលទៅលើកំណើនសេដ្ឋកិច្ចនិងអតិផរណាអញ្ចឹងឥឡូវអាបានបំណុលដែលសហរដ្ឋអាមេរិកគាត់ផ្ដល់ឲ្យតាមរយៈការលក់បានបំណុលហ្នឹងរយៈពេល10ឆ្នាំគឺ 4.58% សម្រាប់អ្នកដែលទិញបានបំណុលទុកដើម្បីយកលុយចំណេញណាសម្រាប់រយៈពេល2ឆ្នាំនៅក្នុងកម្រិតខ្លី T-bill ក៏បានអត្រាការប្រាក់ល្អដែរគឺ 4.22% នេះអញ្ចឹងលុយណាកាលណាបើសិនជាទិន្នផលរបស់បានបំណុលរបស់សហរដ្ឋអាមេរិកកើនឡើងខ្ពស់គឺតាក់ទាញអ្នកវិនិយោគនៅសហរដ្ឋអាមេរិកប្រមូលលុយយកទៅប្រើប្រាស់សិនហើយអ្នកវិនិយោគហ្នឹងគាត់បានអត្រាការប្រាក់ឬក៏ទិន្នផលដែលយើងហៅអត្រាការប្រាក់ហ្នឹងដោយមិនចាំបាច់រកស៊ីអញ្ចឹងការចេះលុយទៅលើ commodity ផ្សេងៗទ្រព្យសម្បត្តិភាពផ្សេងៗដូចជាមាសដូចជាប្រាក់ឬក៏ដូចជាទ្រព្យសម្បត្តិមានហានិភ័យឬក៏ផ្សារស្តុកហ្នឹងគឺវារេចុះរលឡើងចូលទៅក្នុងបានបំណុលដែលធ្វើឲ្យតម្លៃឬក៏កម្លាំងនៃទីផ្សារទាំងអស់ហ្នឹងវាចុះថោកហ្នឹងទៅចំណាំឡើងហ្នឹងបើយើងងាកមើលទៅប្រាក់ដុល្លារវិញប្រាក់ដុល្លារកើនឡើងរហូតដល់ទៅ 101.18%
ប្រាក់ដុល្លារកើនឡើងរហូតដល់ទៅ 101.18% ហើយតេតិនជាមួយនឹងតម្លៃប្រាក់ធ្លាក់ 2.85% មាសធ្លាក់ដក 0.73% ពីព្រោះកាលណាបើសិនជាបានបំណុលកើនឡើងប្រាក់ដុល្លារកើនឡើងទិន្នផលល្អតម្លៃមាសតម្លៃប្រាក់ធ្លាក់ដូចតែខ្ញុំជំរាបជូននេះគឺជារូបភាពដែលយើងកំពុងតែបានឃើញនៅពេលដែលលោក Donald Trump គាត់និយាយអំពីសង្គ្រាមហើយការបន្តសង្គ្រាមគឺរឿងមួយដែលគេនិយាយគឺអតិផរណាជាទូទៅអតិផរណាស៊ីរស់សេដ្ឋកិច្ចរបស់បណ្ដាប្រទេសផ្សេងៗឬក៏ធ្វើឲ្យមេក្រូសេដ្ឋកិច្ចរបស់ប្រទេសទាំងមានបញ្ហាដែលធ្វើឲ្យធនាគារកណ្ដាលគាត់ត្រូវតែប្រើប្រាស់វិធានការទប់ស្កាត់ណាមួយដើម្បីជួយសេដ្ឋកិច្ចនៅក្នុងពីដើមគេតម្លើងអត្រាការប្រាក់កាលណាបើតម្លើងអត្រាការប្រាក់ពិភពលោកទាំងមូលក៏រងភាពឈឺចាប់ដែរពិភពលោកស្ថិតនៅក្នុងដំណើរនៃការតម្លើងអត្រាការប្រាក់លុយរបស់ពួកលោកធំលុយរបស់អ្នកមានលុយរបស់អ្នកវិនិយោគទាំងឡាយមិនត្រូវបានយកមកប្រើប្រាស់នៅក្នុងសង្គមទេពួកគេយកលុយរបស់គេទៅទិញបានម្ដងឬក៏ផ្ញើចូលក្នុងធនាគារដើម្បីទទួលបានអត្រាការប្រាក់ដែលធ្វើឲ្យសេដ្ឋកិច្ចខ្វះលុយរត់ចេញពីសេដ្ឋកិច្ចណាអាហ្នឹងគឺជារឿងហើយបើសិននិយាយពីដំណើរមាសគឺបន្ទាប់ពីដំឡើងអត្រាការប្រាក់សេដ្ឋកិច្ចខូចខាតឬក៏ការសម្រេចចិត្តរបស់ធនាគារកណ្ដាលមិនបានល្អគឺមាសវាឡើងខ្លាំងបន្តទៅទៀតបន្ទាប់ពីរឿងរ៉ាវនៅដំណើរអត្រាការប្រាក់តែបច្ចុប្បន្ននេះយើងឃើញតម្លៃមាសរងគ្រោះពីព្រោះហេតុអីយើងទៅមើលកិច្ចប្រជុំទាំងអស់គ្នារបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកកាលពីម្សិលមិញសម្រាប់អ្នកដែលគាត់មានពេលស្ដាប់អាចចូលស្ដាប់វីដេអូផ្សេងៗតែសម្រាប់អ្នកដែលចូលចិត្តការអានអាច download ទៅជាមួយនឹង Minute Meeting ការសម្រង់ការប្រជុំណារបស់ធនាគារកណ្ដាលដែលគេមានការផ្សាយចេញចូលរាល់ការផ្សាយចេញឬក៏ការប្រជុំឬក៏ព្រឹត្តិការណ៍សំខាន់ៗរបស់សហរដ្ឋអាមេរិកគេមានរបាយការណ៍សម្រាប់អ្នកវិនិយោគទូទៅគាត់យកទៅមើលណាហើយពីព្រោះសហរដ្ឋអាមេរិករកស៊ីនឹងរបាយការណ៍នឹងឯងទាំងផ្សារហ៊ុនទាំងអីផ្សេងៗគឺទំនុកទុកចិត្តនិងភាពស្អាតស្អំហើយប្រទេសដែលចង់លក់ផ្សារហ៊ុនខ្លាំងតើតែរបាយការណ៍មាន audit ខ្លាំងដែរណាពីព្រោះតែទៅជាមួយនឹង manipulate ឬក៏ការបោកប្រាស់ពីក្រុមហ៊ុនធំដែលគាត់មានដែលនៅក្នុងស្រុកខ្មែរទៅរៀនសូត្រនៅក្នុងស្រុកគេឬក៏ក្នុងស្រុកគេទៅរៀនសូត្រនៅក្នុងស្រុកដទៃសិតតែមានបច្ចេកទេសឬក៏មានបទពិសោធន៍ហើយឥឡូវយើងនិយាយពីរឿងធនាគារកណ្ដាលសហរដ្ឋវិញបងប្អូនត្រូវចងចាំថានៅក្នុងពេលបច្ចុប្បន្នបើសិនជាមានការកាត់បន្ថយអត្រាការប្រាក់នៅក្នុងពេលបច្ចុប្បន្ននេះណាតម្លៃមាសនឹងឡើងខ្លាំងណាប៉ុន្តែបើសិនជាមិនមានការកាត់បន្ថយអត្រាការប្រាក់ទេមានការតម្លើងអត្រាការប្រាក់តម្លៃមាសនឹងធ្លាក់ចុះបន្តិចដោយសារអីដោយសារតែតម្លៃមាសវាបានថ្លៃទៅហើយវាថ្លៃរាប់តាំងពីឆ្នាំ2024នៅក្នុងឆ្នាំ2025ដោយសារការសម្រាប់ទិញពីរទី1គឺការទិញដោយវិស័យឯកជនទី2គឺការទិញដោយធនាគារប៉ុន្តែបច្ចុប្បន្នការទិញដោយធនាគារកំពុងតែបង្កើនឡើងប៉ុន្តែការទិញដោយវិស័យឯកជនកំពុងតែមានបញ្ហាខ្លាំងជាពិសេសគឺលុយការទិញតាម forex ឬក៏ការជួញដូរ trading ឬក៏ EFT ក៏មានការផ្លាស់ប្ដូរមួយចំនួនដែរដែលធ្វើឲ្យតម្លៃមាសវាធ្លាក់ចុះចឹងអញ្ចឹងហេតុអីក៏អ្នកទាំងអស់ហ្នឹងគាត់ដកលុយចេញពីព្រោះមានការរឹតបន្តឹងនិងការប្រែគោលនយោបាយច្រើនបើសិននៅប្រទេសចិនគឺបិទការជួញដូរសម្រាប់អ្នកលេង forex ពីព្រោះមានអ្នកដែលក៏ leverage មានក៏បំផោងលុយហើយក៏មានការពិនិត្យបច្ច័យដែរពី series leverage ក្នុងការ matching ដោយសារតែការមានអ្នកដែលក៏ព្យាយាមធ្វើ manipulate ផងដែរអញ្ចឹងអានោះគឺការការពារហើយឬក៏ធ្វើឲ្យតម្លៃមាសមានសុខភាពល្អធៀបជាមួយនឹងការកើនឡើងពិតប្រាកដរបស់វាបច្ចុប្បន្នតម្លៃមាសនិងទំនោររយៈពេលវែងរបស់វានៅតែខ្លាំងទេឥឡូវយើងមើលទៅលើការប្រជុំពីម្សិលមិញដែលយើងចង់ដឹងថាតើមានការកាត់បន្ថយឬក៏ការតម្លើងអត្រាការប្រាក់ហើយធ្វើឲ្យអ្នកវិនិយោគទាំងឡាយគេគិតបែបហ្នឹងសម្រាប់ការពីប្រជុំពីម្សិលមិញភាគច្រើនមតិភាគច្រើនគឺចង់រក្សាអត្រាការប្រាក់ឲ្យនៅដដែលហើយមតិភាគច្រើនមតិមួយចំនួនទៀតមិនមែនភាគច្រើនទេគឺតម្លើងអត្រាការប្រាក់ប៉ុន្តែយ៉ាងណាមិញតើតើជាមួយនឹងការសម្រេចឬក៏អង្គប្រជុំទាំងមូលគេសម្រេចថាគេនឹងបដោតទៅលើទិន្នន័យជាក់ច្បាស់ថាចេញពីមួយខែទៅមួយខែអញ្ចឹងអ្វីដែលយើងឃើញនៅក្នុងពេលបច្ចុប្បន្ននឹងមិនមានការកាត់បន្ថយអត្រាការប្រាក់នៅក្នុងឆ្នាំ2026ទេគឺមានការរក្សាអត្រាការប្រាក់រហូតដល់ក្នុងឆ្នាំ2026ហើយបើសិនជាមានការកាត់បន្ថយអត្រាការប្រាក់គឺអាចកាត់នៅក្នុងត្រីមាសទី2ឆ្នាំ2027អាហ្នឹងមានរឿងអីខ្លះកើតឡើងនៅពេលដែលនិយាយអញ្ចឹងសម្រាប់អ្នកជួញដូរមាសគឺនិយាយពីសម្រាប់អ្នកជួញដូរមាសសម្រាប់អ្នកជួញដូរមាសនិងជួញដូរផ្សារស្តុកទាំងពីរទាំងទៅគេត្រូវការគោលនយោបាយច្បាស់លាស់បើសិនបើមានការកាត់បន្ថយអត្រាការប្រាក់និងមានការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចបន្ថែមការបោះពុម្ពលុយឬក៏មានគោលនយោបាយស្រួលដែលនឹងធ្វើឲ្យអតិផរណាវាកាន់តែកើនឡើងទៀតតំណែងកាន់តែចុះអញ្ចឹងការយកលុយទៅទិញទ្រព្យសម្បត្តិសុវត្ថិភាពដូចជាយកលុយទៅទិញមាសឬក៏យកលុយទៅទិញផ្សារហ៊ុនកើនឡើងតែអត់ទិញបានម្ដងលើព្រោះការកាត់បន្ថយអត្រាការប្រាក់បានម្ដងវាថោកជាងអត្រាការប្រាក់ដែលកំពុងតែកើនឡើងណាមានអតិផរណាដែលកំពុងតែកាត់ឡើងអញ្ចឹងនៅក្នុងពេលបច្ចុប្បន្ននេះការសម្រុកទិញមាសតាមរយៈ EFT Forex
យើងអត់និយាយពីការគ្រប់គ្រងមាសឲ្យមាសដុំណាព្រោះការគ្រប់គ្រងមាសឲ្យមាសដុំមិនថាវិស័យឯកជនសូម្បីតែតើទៅជាមួយនឹង Tether ដែលជា digital currency ហ្នឹងក៏ទុកមាសដុំច្រើនដែរបច្ចុប្បន្នអ្នករក្សាមាសដុំបើសិនបើអត់មានអ្នករក្សាមាសដុំមាននៅតម្លៃថា$4,000 ជាងនៅក្នុងមួយអោនឬក៏$490ជាងធ្លាក់បាក់កទៅណាផ្សេងទៀតហ្នឹងអានឹងយើងនិយាយដោយបច្ចេកទេសរួមជាមួយនឹងទិន្នន័យពិតធនាគារកណ្ដាលមកទិញតែបើសិន EFT គឺរត់ចេញអញ្ចឹងអ្វីដែលយើងឃើញកិច្ចប្រជុំនេះវានឹងធ្វើឲ្យការជួញដូរនៅក្នុង EFT ឬក៏ការជួញដូរនៅក្នុង Forex ធ្លាក់លុយរត់ចេញពីមាសដែលធ្វើឲ្យវាស្ថិតនៅក្នុងជួរ$4,000ឬក៏ស្ថិតនៅក្នុងសម្ពាធនេះយូរហើយវារងចាំតែទិន្នន័យសេដ្ឋកិច្ចដែលសហរដ្ឋអាមេរិកបង្ហាញពីភាពខ្សោយរបស់សហរដ្ឋអាមេរិកទើបមានការឡើងទន្ទឹមនឹងអ្វីដែលយើងឃើញសហរដ្ឋអាមេរិកក៏មានការព្រួយបារម្ភខ្លាំងដែរដែលខ្ញុំនិយាយពីបានបំណុលជាងរយៈពេល10ឆ្នាំ2ឆ្នាំមុននេះសហរដ្ឋអាមេរិកកំពុងតែពឹងផ្អែកទៅលើបានបំណុលរបស់ខ្លួនដើម្បីដើរឆ្លងកាត់អំពីវិបត្តិសេដ្ឋកិច្ចតាមរយៈការលក់បានបំណុលហើយកំពុងតែរងកោះជាមួយនឹងបានប៉ុន្តែស្ថិតនៅក្នុងភាពផុយស្រួយបានបំណុលរបស់សហរដ្ឋអាមេរិកឥឡូវស្ថិតនៅក្នុងភាពផុយស្រួយយើងក៏លេចមើលអ្នកទិញដូចមាសទិញដោយធនាគារកណ្ដាលអញ្ចឹងទៅមាសទិញដោយគ្រឹះស្ថានរ៉ាញ់វត្ថុប្រឆាំងជាមួយនឹងបញ្ហាដួលរលំសេដ្ឋកិច្ចឬក៏ហានិភ័យសេដ្ឋកិច្ចឬក៏ទិញដោយវិទ្យាស្ថានហិរញ្ញវត្ថុផ្លូវការណាមួយឥឡូវដូចគ្នាដែរកាលពីមុនបានបំណុលគឺទិញដោយធនាគារកណ្ដាលទិញដោយគ្រឹះស្ថានប្រឆាំងហានិភ័យគ្រឹះស្ថានហិរញ្ញវត្ថុជាផ្លូវការដើម្បីយកទៅប្រើប្រាស់ប៉ុន្តែបច្ចុប្បន្ននេះបានបំណុលរបស់សហរដ្ឋអាមេរិកបែរជាទិញដោយមូលនិធិប្រឆាំងហានិភ័យជាមួយនឹងវិស័យឯកជនអ្វីទៅជាបញ្ហាពីពួកទាំងអស់ហ្នឹងគឺជាអ្នកដែលត្រូវការទិន្នផលឬក៏អត្រាការប្រាក់ខ្ពស់ម្ដងទៀតសហរដ្ឋអាមេរិកកំពុងតែខ្វះលុយសហរដ្ឋអាមេរិកត្រូវការទៅខ្ចីលុយគេស្របពេលដែលខ្លួនឯងមានបំណុលច្រើនអញ្ចឹងណារំកោះមានចំណូលច្រើនរំកោះការពីមុនរំពឹងថាធនាគារកណ្ដាលក៏ទិញកាលណាបើសិនធនាគារកណ្ដាលទិញការដំឡើងតាក់ទិនជាមួយនឹងអត្រាការប្រាក់មិនចាំបាច់ច្រើនពេកទេហើយការផ្ដល់ទិន្នផលសម្រាប់បានបំណុលឬក៏អត្រាការប្រាក់បានបំណុលឲ្យគេទិញក៏មិនច្រើនពេកដែរគឺអាចខ្ចីលុយគេនៅក្នុងកម្រិតថោកប៉ុន្តែបច្ចុប្បន្ននេះគឺបានបំណុលវាច្រើនកាន់កាប់ដោយវិស័យឯកជនអញ្ចឹងបើត្រូវការខ្ចីលុយគេគឺអត្រាការប្រាក់ហ្នឹងវាខ្ពស់ហើយបន្តមកទៀតតាក់ទិនជាមួយនឹងបំណុលដែលត្រូវសងហិតទៅរំកោះហើយរឿងដែលសំខាន់ផុតគឺអាចប្រឈមមុខជាមួយនឹងការដួលរលំហិរញ្ញវត្ថុណាមួយប្រសិនបានបំណុលទាំងអស់ហ្នឹងវាកាន់កាប់ដោយវិស័យឯកជនច្រើនពេកពីព្រោះនៅពេលដែលដំឡើងអត្រាការប្រាក់គឺមានអ្នកទិញច្រើននៅពេលដែលកាប់បន្ថយអត្រាការប្រាក់មានអ្នកលក់ច្រើនចេញមកវិញដែលធ្វើឲ្យទីផ្សារសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានបញ្ហាចំណុចកន្លែងនេះគឺល្អសម្រាប់មាសខ្លាំងសម្រាប់មាសពីព្រោះវាជាចំណុចខ្សោយរបស់ប្រាក់ដុល្លារហើយវាជាចំណុចខ្សោយរបស់បានបំណុលរបស់សហរដ្ឋអាមេរិកដែលបច្ចុប្បន្ននេះបានបំណុលសហរដ្ឋអាមេរិកកំពុងតែតាក់ទាញអ្នកទិញតាក់ទាញអ្នកវិនិយោគច្រើនជាងការទិញមាសអ្នកវិនិយោគឯកជនដែលខ្ញុំនិយាយមិញអ្នកដែលមូលនិធិតូចប្រឆាំងនឹងហានិភ័យសេដ្ឋកិច្ចអំបញ្ញមិញក៏ជាអ្នកវិនិយោគដែរពីដើមគេទិញមាសលុយរត់ចូលមាសប៉ុន្តែនៅពេលដែលសេដ្ឋកិច្ចមិនល្អគេនាំគ្នារត់ចូលទៅបានបំណុលសហរដ្ឋអាមេរិកប៉ុន្តែក៏ជាបន្ទុកនៃបានបំណុលសហរដ្ឋអាមេរិកដូចខ្ញុំនិយាយមិញដែរត្រូវឲ្យអត្រាការប្រាក់ខ្ពស់ហើយពួកនឹងងាករេលឿនកាលណាមានការប្រែប្រួលខ្លាំងអាចមានបញ្ហាអញ្ចឹងអនាគតតែទៅជាមួយនឹងបានបំណុលប្រសិនបើមានបញ្ហាតម្លៃមាសឡើងខ្លាំងពីព្រោះមនុស្សត្រូវតែយកឲ្យទៅប្រាក់ដុល្លារដែលវាឡើងរហូតដល់ទៅ 101.8% នេះ 101.8 បន្ទុកនេះសូមបញ្ជាក់ 101.8 បន្ទុកមិន 101.8% ហ្នឹងគឺធ្លាក់មកគឺឈឺតែម្ដងសរុបរួមព័ត៌មានថ្ងៃនេះខ្ញុំជូនបងប្អូនយើងមានរឿងពីរដែលមិនល្អសម្រាប់មាសទេទីមួយគឺសង្គ្រាមនៅអារ៉ុនដែលនឹងធ្វើឲ្យតម្លៃទូទៅទាំងអស់នៃការរស់នៅមានការកើនឡើងថ្លៃដែលធ្វើឲ្យតេបណ្ណាការឡើងថ្លៃរុញសហរដ្ឋអាមេរិករុញធនាគារកណ្ដាលសហរដ្ឋអាមេរិកនិងរក្សាអត្រាការប្រាក់ដែលធ្វើឲ្យតម្លៃមាសធ្លាក់ទៅទៀតឬក៏មានការដំណើរអត្រាការប្រាក់តាមរបាយការណ៍របស់ធនាគារកណ្ដាលដែលនឹងរក្សាអត្រាការប្រាក់រហូតដល់ឆ្នាំ2027ពាក់កណ្ដាលឆ្នាំ2027អញ្ចឹងយើងអាចឃើញថាបើសិនជាមានការកើនឡើងក៏មិនរំភើបដែរជាពេលវេលាដែលយើងត្រូវតែទិញមាសទុកឬក៏សំមាសដែរជាពេលវេលាយ៉ាប់យើងសម្រាប់អ្នកដែលគាត់ទិញមាសនៅក្នុងតម្លៃថ្លៃកាលពីមុនមកប៉ុន្តែសួរថាមាសឡើងនេះវាឡើងសន្សំដោយសារតែបញ្ហាពន្ធដារដោយសារតែពន្ធបដិការដោយសារតែកម្លាំងពលកម្មដោយសារការឡើងនៃអតិផរណាការកើនឡើងនៃតម្លៃអតិផរណាដែលបច្ចុប្បន្ននេះកំពុងតែរុញតម្លៃមាសឬក៏ការប្រែប្រួលនៃគោលនយោបាយ
ហិរញ្ញវត្ថុដែលកំពុងតែរុញតម្លៃមាសនេះវានឹងដើរប្រច្រាស់មកវិញវានឹងផ្ដល់ផលលំបាកខ្លាំងសម្រាប់ពលរដ្ឋសហរដ្ឋអាមេរិកផ្ដល់ផលលំបាកខ្លាំងសម្រាប់ពលរដ្ឋជុំវិញពិភពលោកនិងរដ្ឋាភិបាលជុំវិញពិភពលោកផងដែរមិនថាបំណុលឯកជនមិនថាបំណុលសាធារណៈរបស់រដ្ឋនឹងរុញតម្លៃមាសនៅក្នុងរូបភាពផ្សេងដែលបងប្អូនអាចនឹងឃើញនៅពេលដែលវិបត្តិទាំងអស់នោះបង្ហាញអំពីភាពតច្រកក្រៅពីការបោះពុម្ពលុយក្រៅពីការកាត់បន្ថយអត្រាការប្រាក់ដែលនឹងត្រឡប់មកវិញនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលកំពុងតែយ៉ាប់វិញនៅក្នុងមុខជំនួញនៃស្រុកខ្មែររបស់យើងអ្នកដែលរកស៊ីស្ទើរចំណេះដឹងគឺច្រើនមែនទែនប្រសិនបើបងប្អូនឬខ្ញុំនិយាយចឹងកុំខឹងខ្ញុំអីហើយមួយទៀតយើងច្រើនតែជាមនុស្សដែលគេបានដាក់កែវយឹតនៅចន្លោះភ្នែកឲ្យមើលឃើញលុយថានៅចិត្តយើងណាឬក៏ប្រយោជន៍នៅចិត្តយើងហ្នឹងទៅធ្វើឲ្យការរកស៊ីរបស់យើងហាក់នៅឆ្ងាយមុខរបរដែលយើងកំពុងរកស៊ីរាល់ថ្ងៃហ្នឹងដែលខ្ញុំនិយាយហ្នឹងគឺគេនិយាយថាជីតម្រៃចាស់ទៅចង្រិតបងប្អូនយើងសម័យខ្លះណាខ្ញុំចង់ប្រាប់បងប្អូនថាមនុស្សមួយចំនួនកំពុងតែជីតម្រៃចាត់ចង្រិតហើយអញ្ចឹងបងប្អូនឲ្យហេតុឲ្យយំន័យតម្រៃទៅដឹងយើងជីតម្រៃគឺដើមទុំធនណាហើយយើងចាប់មកវិញនៅអាចចំណុចទូអញ្ចឹងណាហើយពេលខ្លះទៅការបោះទុនរបស់យើងគ្រាន់តែមានឈ្មោះថាជាអ្នករកស៊ីទេខ្ញុំនឹងឲ្យឧទាហរណ៍ច្រើនទៅបងប្អូនហើយនឹងភាពជាក់ស្ដែងមួយទៅបងប្អូនឥឡូវយើងឃើញមុខរបរដែលនៅក្នុងស្រុកខ្មែររបស់យើងណាវាកើតឡើងតាមគំរូរបស់ប្រទេសថៃវាកើតឡើងនៅថៃហើយគេឆ្អែតឆ្អន់គេប្រមូលលុយខ្លាចជាសិទ្ធិនៃអីអស់ហើយក៏កើតនៅក្នុងស្រុកខ្មែរក្រោយ10ឆ្នាំហ្នឹងទៅហើយវាជាទម្លាប់តទៅទីមួយតំណាងចាយដែលយើងឃើញណាចាយលុយ$30,000 $40,000 អ្នកខ្លះដល់ទៅ$50,000លុយធំហេតុអីក៏វាដូចជាតម្រៃមួយចឹងហើយបន្តមកប្រមូលលុយកាក់មកវិញដែលមិនសមគួរការលក់ផលិតផលហ្នឹងក៏ខ្លួនឯងស្អីក៏ខ្លួនឯងអីចឹងទៅហ្នឹងគឺទី1ដែរទី2យើងឃើញកាត់នោះគឺតាក់ទងជាមួយនឹងតំណាងផលិតផលណាមួយដែលបង្កើត franchise នៅក្នុងស្រុកខ្មែរដែលមិនធានាបាននៅតុល្យភាពនៃចំណូលឯងយើងទៅទិញគេចឹងទៅអ្នកខ្លះគេថាអូកាត់អវ៉ាន់ម៉ាតកាត់អវ៉ាន់ដាក់ចាប់ព្រួយបងប្អូនចំណាយតែ$6,000 $7,000 $8,000 ទៅដាក់ពេញតូបហើយយើងក៏ចាយលុយ$7,000 $8,000 ហើយចាំទទួលលុយម្ដង$1,000 ម្ដង$2,000 ម្ដង$3,000 ជីតម្រៃចាប់ចង្រិតហ្មងអ្វីដែលយើងអាចដឹងថាយើងកំពុងតែជីតម្រៃចាប់ចង្រិតច្បាស់ហ្នឹងគឺផលិតផលដែលគេយកមកដាក់ឲ្យយើងនៅក្នុងម៉ាតហ្នឹងគឺជាផលិតផលដែលគេនាំចូលខ្លួនឯងដែលគ្រប់បណ្ដាផលិតផលហ្នឹងគឺមិនទាន់មានទីផ្សារផងហ្នឹងក្មេងក៏មិនទាន់ស្គាល់មនុស្សចាស់ក៏មិនទាន់ស្គាល់សាប៊ូហ្នឹងមិនដឹងមកពីណានំហ្នឹងមិនដឹងមកពីណាយើងចេះយកតែរុញដាក់នៅក្នុងម៉ាតជាមួយនឹងការខ្វះចំណេះដឹងយើងចេះទៅសិនហើយបើសិនជានៅក្នុងស្រុកខ្មែរយើងគួរតែដឹងថាវាមានតំណែង2នៅក្នុងស្រុកខ្មែររបស់យើងតំណែងថ្មីនិងតំណែងមានហាងឆេងតំណែងថ្មីច្រើនតែជាតំណែងអត់ហាងឆេងគឺអត់មានការចាយធ្វើ marketing ការផ្សព្វផ្សាយអីទេអញ្ចឹងអាតំណូដែលក្រុមហ៊ុនថ្មីចូលមកគឺរុញតាមអ្នកលក់ហ្នឹងឯងដាក់នៅអ្នកលក់ហ្នឹងទៅអ្នកលក់មិនដាច់ហ្នឹងដាច់ខ្យល់អ្នកលក់ទៅក្រុមហ៊ុននៅតែប្រមូលលុយអញ្ចឹងទៅហើយយើងរុញតែអ្នកប្រើប្រាស់គាត់អត់ដែលមានបទពិសោធន៍ជាមួយផលិតផលអស់ហ្នឹងគាត់អត់ងាយចេញទេអញ្ចឹងអាហ្នឹងរឿងទី2ដែលខ្ញុំនិយាយហើយរឿងទី3នោះជីតម្រៃដូចគ្នាដែរគឺបោះទុនមួយធំតែម្ដងទៅរកស៊ីអីមួយអញ្ចឹងទៅដូចមួយរយៈក្រោយចុងក្រោយនេះយើងឃើញមានការសេងតូបកាហ្វេច្រើនអញ្ចឹងណាការសេងតូបកាហ្វេរាប់រយតូបកាហ្វេក្នុងមួយខែហើយអ្នកហ្នឹងក៏ទៅទិញតូបកាហ្វេទៅយើងលក់កាហ្វេ fin លក់កាហ្វេអីមិនសូវអស់ប្រមាណទេជាពិសេសអ្នកលក់កាហ្វេម៉ាស៊ីនគាត់អត់យល់ទេណាអ្នកខ្លះគាត់អានអត្ថបទមួយដែលគេផ្សាយថាលក់កាហ្វេម៉ាស៊ីនគួរតែដាក់តម្លៃតែ$5,000ទៅដឹងតែមានភ្ញៀវចូលច្រើនហើយគាត់ចាយលុយប្រមាណគាត់ចាយលុយទៅលើដឹកគ័ររបស់គាត់ជាមួយនឹងអាទូកាហ្វេរបស់គាត់អត់ក្រោម$2,000ទេអ្នកខ្លះអត់ក្រោម$2,000អ្នកខ្លះទៅ$3,000ណាទូកាហ្វេរបស់គាត់បងប្អូនគិតមើល$2,000 $3,000ណាទិញម៉ាស៊ីនកាហ្វេបើទិញថ្មីចន្លោះ$3,000 ទៅ$5,000 អានល្អអានមកទឹកយើងទិញយកមកប្រើរបស់គេក៏$1,000ជាងដែរហើយបើយើងទិញពីចិនដែលវាត្រូវការប្រើមិនតំណែងអីជួសជុលរាល់ថ្ងៃហ្នឹងក៏$700-800ដែរអញ្ចឹងគ្រាន់តែបើកហាងកាហ្វេមួយអ្នកខ្លះក៏បញ្យល់បងប្អូនពីបើកហាងកាហ្វេមួយហ្នឹងគាត់ថាចាយលុយអស់$4,000 $5,000ហើយបងប្អូនយកទៅលក់នៅក្នុងតម្លៃ$5,000នៅក្នុងមួយកែវ$5,000នៅក្នុងមួយកែវឃើញទេបោះជីតម្រៃហើយទៅចាប់ចង្រិតហើយបើសិនជាចង្រិតហ្នឹងវាសមរម្យយើងអត់ថាហេតុអីក៏យើងនិយាយថាពូនិយាយចឹងមិនត្រូវចុះ Amazon អស់ចុះធូបកាហ្វេចុះកាហ្វេផ្សេងទៀតដែលគេលក់
គេបោះទុនដល់រាប់ម៉ឺនដុល្លារនោះហេតុអីក៏ពូមិននិយាយថាគេចាប់ចំណិតផងទៅគេបោះទុនច្រើនទាំងអស់អាហ្នឹងមានចំណុចដែលខ្ញុំត្រូវប្រាប់គេមានយុទ្ធសាស្ត្រតម្លៃរបស់គេយើងមានយុទ្ធសាស្ត្រទីផ្សាររបស់គេហើយគេមានការគិតល្អិតល្អន់របស់គេហើយទីផ្សាររបស់គេធានាបាននៃការលក់ប្រព័ន្ធលក់របស់គេហើយស្រាប់អស់ហើយដែលអ្នកទិញហ្នឹងគេបានសិក្សានៅលក់ franchise ហ្នឹងគេបានសិក្សាឲ្យថាបើសិនគេលក់ franchise ដូចធូបចុះ 100000 ចុះឧទាហរណ៍ណាធូប 100000 ចុះគេលក់ franchise ហ្នឹងគេរៀបចំឲ្យអ្នកទាំងអស់គ្នាទាំងអស់ហើយគេរៀបចំប្រព័ន្ធទាំងអស់ហើយគេសិក្សាទីតាំងទាំងអស់ហើយគេសិក្សាតក័ទាំងអស់ហើយគេបន្តបដាបុគ្គលិកទៅឲ្យអ្នកទាំងអស់គ្នាទាំងអស់ហើយណាហើយគេដឹងថាទីផ្សារកាហ្វេរបស់គេមួយកែវលក់ចំណេញបានកម្រិតណាមួយកែវអត់ក្រោម$2 $3ទេទៅទេតែបើយើងគិតទៅបើសិនជាមួយថ្ងៃលក់បានបើជាទូទៅគេថាកែវរបស់គេលក់បាន500កែវណាកាលមុន Amazon ថាកន្លែងខ្លះដល់1000កែវជាងអាហ្នឹងជាទីផ្សារផលិតផលដែលខ្ញុំនិយាយភ្ជាប់ទៅម៉ាតមុនណាម៉ាតមុនទិញផលិតផលកាត់គេ7000 8000ផលិតផលពេញទូពេញផ្ទះតែសួរថាផលិតផលហ្នឹងមកពីណាអាហ្នឹងហើយដែលហៅថាអត់មានចំណេះដឹងឬក៏ចាប់ចង្រិតទាញចូលដល់កាហ្វេហ្នឹងដូចគ្នាដែរទីនេះខ្ញុំនឹងបញ្យល់អ្នកដែលចង់បើកកាហ្វេថាឥឡូវខ្ញុំអត់ទិញ franchise ខ្ញុំក៏មិនលើកទឹកចិត្តឲ្យទិញ franchise ដល់តម្លៃធំនោះដែរប៉ុន្តែបើសិនជាយើងចង់បើកកាហ្វេយើងត្រូវសិក្សាឲ្យខ្លះហើយយើងមើលតាការបោះទុនរបស់យើងមួយទំហឹងធំនេះវាអស់ប្រមាណដែរឥឡូវយើងនិយាយពីកាហ្វេមិនអញ្ចឹងធូប 100000 បោះទុន 100000 សម្រាប់បើ franchise ទទួលបានប្រព័ន្ធទាំងអស់ទទួលបានការធ្វើទីផ្សារទាំងអស់យើងចាំតែលក់ទៅបដោះបុគ្គលិកបដោះបដាទាំងអស់អត់ចាំបាច់ហត់នឿយទេហើយក៏គេ guarantee ថាអង្គជាទូទៅ 100000 ហ្នឹងយើងអាចប្រមូលបានប្រហែលឆ្នាំមកវិញអញ្ចឹងអាហ្នឹងគេហៅថាប្រមូលលុយដើមរបស់យើងឬក៏ break even point របស់យើងឃើញប៉ុន្តែរឿងខ្លះអ្នកខ្លះទៅទិញ franchise នៅក្នុងស្រុកខ្មែរទិញអស់10000ជាងដោយកាលមុនណាមាន franchise លក់ច្រើនណា20000ជាង30000ជាងហើយសួរថាតើពេលណាគាត់អាចរក break even point បានអាហ្នឹងវាទីផ្សារគេដើរអត់គេស្គាល់អត់គេពេញនិយមអត់ក៏ឃើញតែក្នុង Facebook ឃើញនៅក្នុង TikTok គេធ្វើអូមានច្រើនណាអត់បានសិក្សាអត់បានយល់ណាអត់បានអីទាំងអស់ឃើញតែ TikTok ដាច់ច្រើនយើងក៏តែទិញតែពេលទៅទិញភ្លក់រសជាតិខ្លួនឯងលក់អត់ដាច់ធ្ងន់ធ្ងរហ្មងឥឡូវខ្ញុំឲ្យឧទាហរណ៍មួយអានេះខ្ញុំនិយាយទូទៅនេះគឺវាទៅអស់ហើយខ្ញុំឲ្យឧទាហរណ៍មួយនៃការរស់ស៊ីជាតម្រៃទៅចាត់ចង្រិតនៅពេលដែលអត់ដឹងអត់ចេះគ្រប់គ្រងអត់ដឹងពីផលិតផលអត់ដឹងពីតម្លៃមកថាឲ្យឧទាហរណ៍មួយគឺឲ្យឧទាហរណ៍ពីរខ្ញុំឲ្យឧទាហរណ៍ពីរណាទី1ខ្ញុំលើកអាជីវកម្មជាក់ស្ដែងតែទៅជាមួយនឹង Lucky ទី2ខ្ញុំលើកបងប្អូនដែលគាត់រស់ស៊ីមួយក៏បោះទុនរបស់គាត់ក៏អត់ទិញ franchise អ្នកណាទេប៉ុន្តែគាត់ជាតម្រៃចាត់ចង្រិតដូចគ្នាដែរបងប្អូនមើលក្នុងរូបភាពនេះខ្ញុំឃើញការផុសផុលតែទៅជាមួយនឹងអាជីវកម្មថ្មីណាគឺលក់កាហ្វេហើយមានការផ្សព្វផ្សាយច្រើនណាជាពិសេសអ្នកដែលលក់ franchise កាហ្វេអ្នកខ្លះ10000ជាងគាត់ដាក់កាហ្វេទូនៅផ្ទះណាមិនមែនជាកាហ្វេ brand ធំណាខ្លះតែ7000 8000ហើយក្នុងនោះក៏មានការផុសគំនិតពីអ្នកលក់សម្ភារៈឬក៏ឧបករណ៍កាហ្វេហ្នឹងតែទៅជាមួយការផ្ដល់នៅការបង្រៀនឯកទេសឬក៏អីផ្សេងទៅហើយវាល្អសម្រាប់បងប្អូនដែលរបល់យកអីមានគ្រូមួយចំនួនអត់មានថាផ្ដល់នៅផ្នត់កំណត់មួយតាមរយៈការចាយវីដេអូរបស់ខ្លួនឯងណាភាគច្រើនគឺយុទ្ធសាស្ត្រតម្លៃដែលគាត់ស្ដាប់មកយើងដឹងថាគាត់អត់នេះគាត់អត់ទាន់យល់អំពីការគណនាតម្លៃដើមរបស់គាត់ណាដែលខ្ញុំនិយាយពីវីដេអូមុនឥឡូវខ្ញុំលើកឧទាហរណ៍មួយឲ្យបងប្អូនអាចមើលនៅក្នុងនេះគឺតេតិនជាមួយនឹងកាហ្វេម៉ាស៊ីនមួយណាកាលមុនខ្ញុំលើកពីកាហ្វេ Fin ឥឡូវបងប្អូនមើលតម្លៃដើមនៅដែលខ្ញុំដាក់ចេះអញ្ចឹងបងប្អូនគាត់ចាយលុយ$4000ឬក៏$5000ទៅលក់កាហ្វេម៉ាស៊ីនអញ្ចឹងតម្លៃដើមកាហ្វេម៉ាស៊ីនយើងនិយាយពីណាយើងនិយាយពី Americano និង Latte តម្លៃដើម Americano ហ្នឹងគឺ 0.24 អានេះយើងអត់បូក packaging ទេហើយបើ Latte ដែលភាគច្រើនគេហៅមកហ្នឹងគឺ 0.56 0.56 យើងថា$2200 2200រៀលចុះនៅក្នុងមួយកែវហើយគាត់លក់5000គាត់ថាគាត់ចំណេញអញ្ចឹងនៅពេលដែលយើងចង់រកថ្លៃដើមរបស់មួយយើងត្រូវបែងចែកការចំណាយពីរទី1ការចំណាយទៀងទាត់និងការចំណាយមិនទៀងទាត់ការចំណាយមិនទៀងទាត់ហ្នឹងវាកើនឡើងឬក៏វាច្រើនហ្នឹងវាទៅតាមការលក់របស់យើងកាលណាបើយើងលក់ដាច់ខ្លាំងទៅអាចចំណាយមិនទៀងទាត់ហ្នឹងវារត់ទៅតាមនឹងដែរដូចជាស្អីខ្លះកម្មករត្រូវបន្ថែមម៉ាស៊ីនត្រូវបន្ថែមម៉ាស៊ីនខូចត្រូវជួសជុលថ្លៃភ្លើងត្រូវឡើងទឹកប្រើច្រើនអាហ្នឹងគឺជាភាគរយដែលយើងត្រូវរកនៅក្នុងមួយកែវហើយចំណាយទៀងទាត់ហ្នឹងគឺអីថ្លៃជួលផ្ទះថ្លៃ
ការប្រាក់នៃសម្ភារៈរបស់យើងទាំងអស់ដែលយើងត្រូវកំណត់យើងអាចប្រើប្រមាណឆ្នាំយើងក៏ឃើញហើយអញ្ចឹងបើសិនជាបងប្អូនលក់ណាឥឡូវមិញពីខ្ញុំនិយាយតាមឡាតេចុះឡាតេ2200បូកជាមួយនឹងបើសិនយើងប្រើកែវ UPK កែវថ្លាដែលល្អណា1500ទៀតចូល2700ទៅយកថង3000តោះណាបងប្អូនស្ដាប់មកគឺ3000ហើយហ្នឹងគឺអត់បូកការប្រាក់អត់បូកតម្លៃពលកម្មបងប្អូនចាស់នៅពេលដែលបងប្អូនបូកតម្លៃពលកម្មបងប្អូនបូកការប្រាក់នៃសម្ភារៈហើយបងប្អូនបូកនៅតម្លៃពលកម្មនៃកម្មករទៀតណា5000នេះខ្ញុំថាបងប្អូនចំណេញបាន1000ទៀតតែគាត់ថាហេខ្ញុំចំណេញ2000ព្រោះកាហ្វេ1គីឡូ10រៀលជាងឯងខ្ញុំប្រើរៀងអន់តិចទឹកដោះគោរៀងខ្សោយតិចអីខ្សោយតិចតែបងប្អូនអត់មានបានគិតអំពីកម្លាំងពលកម្មបងប្អូនអត់មានគិតពីការចំណាយផ្សេងបងប្អូនCU គឺខាតហ្មងគឺវាបានតែចិញ្ចឹមឆ្នាំងចិញ្ចឹមកែរបស់យើងវាអន់ជាងគេធ្វើការទៀតអញ្ចឹងហើយបានជាកាហ្វេ Amazon ឬក៏ YouTube ឬក៏អីគាត់ដាក់តម្លៃ$2ជាង$3ជាងតម្លៃហ្នឹងគឺគាត់កាល់កូឡេដល់2-3កន្លះហ្នឹងគឺគាត់បូកជាមួយនឹងតម្លៃពលកម្មកម្មកររបស់គាត់ទៅឲ្យគិតជាចំនួនកែវដែលអាចទៅរួចដែលធ្វើឲ្យគេអាច survive បានគេអាចរស់បានណាហើយក៏គិតអំពីតម្លៃចំណេញបន្តទៀតទៅឲ្យ franchise របស់គេពីព្រោះគេនៅតែយកតម្លៃចំណេញទៅលើសម្ភារៈមួយចំនួនបែបហ្នឹងបងប្អូនអញ្ចឹងបើសិនជាបងប្អូនចំណេញឧទាហរណ៍ខ្ញុំនិយាយមិញចំណេញ1000រៀលនៅក្នុងមួយកែវហើយមិនធានាបានទៀតថាមួយថ្ងៃហ្នឹងបងប្អូនលក់បាន50កែវផងខ្ញុំមិនធានាបានផងបងប្អូនក៏មិនធានាបានអញ្ចឹង1000រៀលបងប្អូនលក់បានក្នុង50កែវហ្នឹងគឺបានតែ50000ទេបានតែ50000លុយខ្មែរនៅក្នុងមួយថ្ងៃខ្ញុំថា$12.5កាក់អញ្ចឹង$12.5កាក់តើប្រហែលខែរយៈពេលប្រហែលខែដែលបងប្អូនអាចរកថ្លៃដើមដែលបងប្អូនចាយ$4000ឬក៏$5000ក្នុងមួយខែបានតោះនេះបងប្អូនហើយអា50000ដែលបងប្អូននិយាយហ្នឹងហេតុស្អីមិនបានហេតុអីក៏មិនបានពីព្រោះបងប្អូនយកទៅហូបចុកខ្លួនឯងណាដល់ពេលហូបចុកហ្នឹងយើងចាត់ទុកថាជាចំណាយពលកម្មចំណាយពលកម្មអីចឹងទៅរយចំណេញក៏វាឃើញដែរតែបើបងប្អូនហ្នឹងខ្ញុំស្អុយណាស់ក៏ចំណេញបានប៉ុណ្្នឹងដែរអញ្ចឹង$5000បងប្អូនត្រូវចំណាយពេលប្រហែលមួយឆ្នាំជាងដើម្បីរយបាន$5000នៅក្នុងហ្នឹងណាអាហ្នឹងក្នុងករណីបងប្អូនលក់ថេបាន50កែវនៅក្នុងមួយថ្ងៃបងប្អូនសួរមើលដែរក្នុងការលក់បងប្អូនមានការចំណាយផ្សេងពីហ្នឹងទៀតអត់ហើយក៏អត្រាឬក៏ margin នៃការចំណេញហ្នឹងវាទាបពេកអត់ឬក៏វាអាចស្វាយរួចអត់នៅពេលដែលដាក់លុយ$5000ភ្លាមទៅហ្នឹងណាអាហ្នឹងគ្រាន់យកទៅគិតខ្លួនឯងគីឡូអ្នកខ្លះគិតថាអត់អីទេរស់ស៊ីវាគ្រាន់បើជាងយកលុយទៅបោះចោលឲ្យតិចតក់ប្រម៉ូបានមកវិញណាអានេះគឺជាការផ្សងព្រេងផ្សងសំណាងទៅនឹងមួយឥឡូវខ្ញុំនិយាយពីបបពិសោធន៍ការបើកម៉ាតតិចមួយបងប្អូនដែលលើកនិយាយថាបើកម៉ាតអស់យ៉ាងច្រើន10000ជាង20000ជាងយើងស្ដាប់មកយើង surprise តិចដែរអ្នកខ្លះគាត់ថាបើកម៉ាតអត់ខុស40000ទៅ60000នេះនៅពេលដែលយើងយល់អំពីអាជីវកម្មយើងអត់ចាយលុយច្រើនទេយើងអត់ចាយលុយច្រើនទេពីព្រោះយើងដឹងថាproduct ឬក៏ផលិតផលណាមួយណាវាមានតម្លៃខ្ញុំនិយាយអំពីម៉ាតលាគីមួយសិនចាំយើងនិយាយពីម៉ាតដែលយើងចង់បើកខ្លួនឯងនៅក្នុងលាគីកាលពីមុនក៏អត់មានសាខាទូចអ្នកដែលប៉ុន្តែក៏មានហាងធំ credit គាត់ខ្ពស់ power គាត់ខ្លាំងជាងអ្នកលក់អ្វីដែលលាគីគាត់យកមកគឺតំណែងដែលគាត់យកចូលមកខ្លួនឯងគាត់ដាក់លក់នៅក្នុងម៉ាតរបស់គាត់ហ្នឹងណាហើយគាត់ធ្វើទីផ្សារឲ្យម៉ាតរបស់គាត់មាន brand ហើយអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់លក់តំណែងនៅក្នុងលាគីពីមុនគឺត្រូវបង់គឺត្រូវទិញអញ្ចឹងគាត់មានចំណូលប្រមាណនៅក្នុងហ្នឹងឥឡូវយើងនិយាយពីចំណូលរបស់លាគីសិនមុនបានលក់ចំណូលរបស់លាគីទីមួយគាត់ជួល store ជួលអាធ្នើរបស់គាត់ហ្នឹង1ម៉ែត្រទៅឲ្យក្រុមហ៊ុនដែលគាត់ចង់លក់ហើយក្រុមហ៊ុនហ្នឹងបើកាលណាបើលក់អត់គ្រប់កូតាទេគឺអត់នេះទេគឺអត់គឺគាត់ឲ្យក្នុងរយៈពេល3ខែគាត់ហុញទៅវិញអញ្ចឹងមួយធ្នើក្រុមហ៊ុនមួយត្រូវជួលអស់$300ចំណូលទី1ទី2តើទៅមួយបាកូដតំណែងហ្នឹងគេដាក់ពីមុនណាឥឡូវយកតែបាកូដទេបាកូដដោយសារតែគាត់មាន franchise ច្រើនអញ្ចឹងគាត់ធ្វើម៉េចសម្រួលឲ្យអាវ៉ាន់ទាំងអស់ហ្នឹងមានគ្រប់សាខាដែលទិញ franchise របស់គាត់អញ្ចឹងទៅអញ្ចឹងបាកូដមកមុខតំណែង5រៀលមកមុខតំណែង5រៀលក្រុមហ៊ុនមួយខ្លះមានដល់ទៅ40មុខតំណែងបងប្អូនឃើញទេហ្នឹងគ្រាន់តែចំណូលរបស់គាត់ហើយទី3គាត់ជួលធ្នើសម្រាប់ផ្សព្វផ្សាយពាណិជ្ជកម្មធំសម្រាប់ក្រុមហ៊ុនធំអាហ្នឹងចំណូលទី3របស់គាត់ហ្នឹងអត់រាប់ពីការទិញតំណែងទេហើយការលេងថ្លៃដើមរបស់គាត់មាន3ក្នុងហ្នឹងតាមលេងដាក់ថ្លៃដើមតំណែងលឿនគាត់លក់ខ្លួនឯងគាត់ទិញចូលតោះណាបងប្អូនហើយទី2គឺលេងថ្លៃដើមគឺរាល់តំណែងទាំងអស់ដែលយកទៅលក់នៅលាគីមិនមែនលក់ឲ្យលាគីទេគឺផ្ញើលក់
តន់ណាបងប្អូនតន់ណាហើយទី3លេងថ្លៃដើមមួយចំនួនទៀតគឺគាត់ទិញអាតំណែងមួយចំនួនដែលវាចាំបាច់ជាតំណែងមានហាងឆេងមានលើទីផ្សារដាក់ចូលទៅក្នុងម៉ាតរបស់គាត់ប៉ុន្តែ credit មួយខែអញ្ចឹងទៅឬក៏45ថ្ងៃអញ្ចឹងឃើញការប្រើប្រាស់ថ្លៃដើមរបស់គាត់គឺមានភាពសំចៃមែនតែនមានភាពសំចៃមែនតែនអញ្ចឹងណាអញ្ចឹងអាតម្រៃដែលគាត់ជិះហ្នឹងមិនមែនតែចាប់ចង្ក្រានទេតែបើយើងអត់ទេអ្នកខ្លះបើកម៉ាតភ្លាមអ្នកខ្លះបើកម៉ាតភ្លាមខ្ញុំទាញទៅបងប្អូនបើកម៉ាតភ្លាមបងប្អូនអាចយកអំពី process ទាំងអស់ហ្នឹងឯងបងប្អូនអាចយកអំពីPOS របស់វាបងប្អូនអាចយកអំពី SOP របស់វាទាំងការគ្រប់គ្រងតំណែងការលក់ចេញតម្លៃដើមនិងបទបញ្ជាផ្ទៃក្នុងជាមួយនឹងអ្នកលក់ឬក៏ពូការមួយបងប្អូនជួមកភ្លាមនៅក្នុងរយៈពេល3ខែហាងមួយដែលគេយកតំណែងហ៊ានយកតំណែងមកផ្ញើបងប្អូនតតែម៉ាតនឹងដើរផុត3ខែហើយនៅចំទីតាំងល្អអញ្ចឹងណា3ខែដំបូងណាបងប្អូនអត់ទាន់ដឹងថាក្នុងផលិតផលរបស់បងប្អូនមិនទាន់ចេះចាយចំណាយថ្នាក់នៅក្នុងតំបន់ហ្នឹងថាផលិតផលណាលក់ដាច់ច្រើនឬក៏លក់លឿនឬក៏ជាតម្រូវការនៅក្នុងស្រុកហើយគឺបងប្អូនអ្នកខ្លះក៏ទិញយកពីសាមកយកទៅញុកណាការដែលបងប្អូនកាន់តែញុកមានថាបងប្អូនកាន់តែខាតលុយដែលបងប្អូនទិញគឺកាន់តែខាតនៅពេលដែលមិនទាន់សវេពីព្រោះបងប្អូនអត់ទាន់បានបែងចែកនៅផលិតផលដាក់ញ៉ាំទី1ណានិងទី2នៅពេលដែលក្រុមហ៊ុនគេព្យាយាមមកលក់ផលិតផលឲ្យបងប្អូនថាជាក្រុមហ៊ុនដែលមានហាងឆេងឬក្រុមហ៊ុនដែលអត់ហាងឆេងគឺបងប្អូនអត់មានបានចរចាជាមួយនឹងការផ្ញើអវ៉ាន់របស់ពួកគាត់លក់បងប្អូនអត់មានបានការចរចាអំពីការឧបត្ថម្ភរបស់ក្រុមហ៊ុនថាត្រូវតែជួយបងប្អូនในខ្លះតែដល់ជាមួយនឹងផ្នែកតកខាងក្រៅខាងក្នុងជា stand ជាអីគឺអត់ទាំងអស់ហ្មងហើយការខ្ចីឬមានថាលក់ឲ្យចម្ពាក់តតែ credit មានថាមួយខែឬក៏45ថ្ងៃគឺបងប្អូនអត់ធ្វើទាំងអស់គឺបងប្អូនគ្រាន់តែប្រើអារម្មណ៍មើលទៅលើតំណែងបងប្អូនទិញយកហើយ credit អ្នកខ្លះគេឲ្យបងប្អូនតែមួយទឹកគឺការខាតហ្នឹងវាខាតធ្ងន់ដោយសារតែបងប្អូនអត់ជំនាញអញ្ចឹងគ្រាន់តែបើកម៉ាកហ្នឹងរកចាប់នៅអាថ្លៃដើមរបស់ខ្លួនឯងចំណាយមួយខែទៅ3ខែដំបូងគឺអត់បានគេហៅរកស៊ីចៃដន្យណាតែគេបើកឆ្អិនគេយល់ថាក្នុងខែទី1គេចាយលុយប្រហែលខែទី2គេចាយលុយប្រហែលខែទី3គេចាយលុយប្រហែលដើម្បីឲ្យគេអាចឈរទៅរួចពីព្រោះនៅពេលដែលគេចាយគឺមានន័យថាគេខាតហើយនៅពេលដែលគេប្រមូលលោកវិញតាមអារបរដែលវាបានលុយកាក់អត់អញ្ចឹងណាការប្រើប្រាស់លុយដើមឬក៏ការកំណត់តម្លៃដើមហើយនឹងការកំណត់នៅតំណែងយុទ្ធសាស្ត្រតំណែងអត់ច្បាស់លាស់វាធ្វើឲ្យខាតបង់អញ្ចឹងបងប្អូនក៏ឃើញអាហ្នឹងគឺជារឿងមួយគេហៅថាជីតម្រៃចាប់ចង្រិតនៅក្នុងស្រុកខ្មែរយើងសម្បូរបែបហ្នឹងគឺពេលដែលយើងចេញរកស៊ីយើងអត់បានឲ្យច្បាស់លាស់ពីរឿងទាំងអស់ហ្នឹងទេនៅពេលដែលរកស៊ីគឺសវ៉ាធ្វើមិនឲ្យធំហើយពេលលក់គឺសវ៉ាធ្វើមិនឲ្យថោកជាងគេបងប្អូនចំណាំមើលនៅក្នុងស្រុកខ្មែរពេលរកស៊ីសវ៉ាធ្វើមិនឲ្យធំពេលលក់សវ៉ាធ្វើមិនឲ្យថោកជាងគេហើយទៅពេលចឹងទៅវាជាបញ្ហាបើសិនជាផលិតផលហ្នឹងរបស់បរទេសយើងជាខ្ញុំបរទេសណាมันអាចប្រែខ្លួនជាសហគ្រិនជាអ្នកផលិតជាអីបានទេទី1ទី2បើជាផលិតផលនៅក្នុងស្រុកលក់ទៅវាខាតបង់តែយើងខាតពេលវេលាណាខ្ញុំជំរាបបងប្អូនអ្វីដែលខ្ញុំនិយាយហ្នឹងអត់មានរៀបទេនិយាយយកហ្មងអញ្ចឹងវាមិនសូវប្រសើរព្រោះបើខ្ញុំចំណាយពេលនៅក្នុងការរៀបខ្ញុំអត់មានពេលធ្វើវីដេអូនេះគឺជាអ្វីដែលខ្ញុំជម្រាបជូនបងប្អូននៅថ្ងៃទី9ខែ7ឆ្នាំ2021សូមជម្រាបជូនថាប្រហែលជាបើសិនគ្មានពេលគឺខ្ញុំចេញព័ត៌មានច្រើនឬក៏ចេញព័ត៌មានជាប់ថ្ងៃតែបើសិនជាពេលវេលាខ្ញុំមិនសូវអំណោយផលទេប្រហែលជាបងប្អូននឹងចាប់ផ្ដើមឃើញខ្ញុំវិជាមួយអាទិត្យមួយ3ថ្ងៃមួយឬក៏មួយខែមួយអញ្ចឹងពួកខ្ញុំកំពុងរៀបចំការងាររបស់ខ្ញុំដែរអញ្ចឹងសម្រាប់អ្នកដែលតាមដានព័ត៌មានឬក៏មានបញ្ហាអាចផ្ដល់នៅសំណួរទៅហើយខ្ញុំសរុបបូកចូលក្នុងការធ្វើសំណួរប្រចាំអាទិត្យសម្រាប់បងប្អូនសូមអរគុណសូមជម្រាបលា